ប្រមិត្តដល់នាយកស្ដារនឹងវត្តតាមដាននៅប្រមានថ្មីថ្មីជាទីមេត្រីគណៈពេលនេះNC ឆ្នល់បានវិលមកជួបប្រមិត្តសាជាថ្មីទៀតហើយជាមួយនឹងព័ត៌មានអន្តរជាតិដែលព័ត៌មានមួយនេះតេតងទៅនឹងនិស្សិតនៅសហរដ្ឋអាមេរិកនាំគ្នាចង់កាត់កូវីដ-19ដើម្បីយកប្រព័ន្ធភាពស៊ាំលោកយកលុយតាមប្រភពព័ត៌មានAuditory Central បានដឹងថាសកលវិទ្យាល័យ ដែលមានឈ្មោះថាប្រៃហាំយ៉ាងនៅក្នុងរដ្ឋអៃដាហូសហរដ្ឋអាមេរិកបានបកការសើបអង្កេតលើការអះអាងថានិស្សិតមួយចំនួនកំពុងមានចេតនាចង់ឆ្លងកូវីដ-19ដើម្បីការប្រព័ន្ធភាពស៊ាំហើយបូមយកប្រាក់ក្រុមមន្ត្រីនៅសាកលវិទ្យាល័យប្រៃហាំយ៉ាងដែលជាកម្មសិទ្ធិរបស់ព្រះវិហារសាសនាគ្រីស្ទបានថ្កោលទោសយ៉ាងខ្លាំងចំពោះទង្វើរបស់និស្សិត ដែលចង់ឆ្លងកូវីដ-19ដោយចេតនាបច្ចុប្បន្នសកលវិទ្យាល័យកំពុងធ្វើការសិបអង្កេតលើឧបតិហេតុនៅតាមប្រវេនសាលាហើយបានជំរុញឲ្យនិស្សិតកុំធ្វើឲ្យខ្លួនគេនិងអ្នកដទៃប្រឈមទៅនឹងហានិភ័យមន្ត្រីរបស់ប្រៃហាំយ៉ាងបាននិយាយថាភាពឆ្លងជំងឺកូវីដ-19មិនមែនជារឿងតូចតាចនោះទេ ការមិនប្រុងប្រយ័ត្នអាចនាំឲ្យនៅការឆ្លងជំងឺនិងបាត់បង់ជីវិតនៅក្នុងសហគមន៍របស់យើងប្រសិនបើនិស្សិតមិនសូវមានលុយសាលាអាចជួយបានតែមិនគួរធ្វើទង្វើប្រថុយប្រថានបែបនេះនោះទេបណ្ដាញសារព័ត៌មានរបស់រដ្ឋអៃដាហូបានបង្ហាញឲ្យឃើញថាមជ្ឈមណ្ឌលបរិច្ចាគជាច្រើនបានផ្ដល់ជូននៅទឹកប្រាក់លើកទឹកចិត្តចំនួន100ដុល្លារដល់រាល់ការបរិច្ចាគប្រព័ន្ធការពារកូវីដ-19 ពីអ្នកដែលមានជំងឺនេះជាការអរគុណប្រសិនបើនៅកន្លែងខ្លះទៀតគេហ៊ានឲ្យដល់ទៅ $200សម្រាប់ការបរិច្ចាគម្ដងនេះបើយោងតាមរដ្ឋបាលរៀបចំចំណីអាហារនិងឱសថរបស់អាមេរិកដែលហៅកាត់ថា FDA បានដឹងថាមនុស្សដែលបានព្យាបាលជំងឺកូវីដ-19បានហើយវាមានប្រយោជន៍ច្រើនជាងហានិភ័យប្រិមិត្តជាទីមេត្រីព័ត៌មានមួយនេះត្រូវបានបញ្ចប់ ដើម្បីទទួលបានព័ត៌មានថ្មីៗសូមចុច Subscribe ឬជឿនិងរូបកណ្ដឹងខណៈពេលនេះអរគុណសូមជម្រាបលា